បរតខ្មែរកំពុងតែចាប់អារម្មណ៍នឹងឈុតតំណាងជាតិរបស់កម្ពុជាបែរជាខាងថៃរិះគន់ថាចំឡងរបស់ខ្លួនទៅវិញ នៅថ្ងៃទី 22 ខែវិច្ឆិកាឆ្នាំ 2021 នេះ Miss Grand Cambodia បានបង្ហាញឈុតតំណាងជាតិកញ្ញាឯកដ៏អស្ចារ្យនៃកម្ពុជា ដែលឈុតនេះមានឈ្មោះថា ក្សត្រីក្រមកម្ពុជានៃវប្បធម៌អរិយធម៌ National Costume Miss Grand Cambodia 2021 គឺបាននាំយកទាំងជួនជាអ្នកខ្មែរដួងព្រលឹងជាតិនិងឆ្នេរខ្សាច់សស្អាតនាខេត្តព្រះសីហនុបូកបន្ថែមក្បូរក្បាច់រចនាយ៉ាងប្រណិតនៅក្នុងឈុតមួយនេះ នៅលើឆាកអន្តរជាតិ ក្នុងកម្មវិធី Miss Grand International 2021 ជាមួយគ្នានេះដែរ Miss Grand Cambodia ក៏បានបង្ហាញ នៅពីក្រោយរូបភាពដ៏ស្រស់ស្អាតនិងប្រណិតភាពនៃឈុតតំណាងជាតិគឺត្រូវលះបង់កម្លាំងកាយកម្លាំងចិត្តត្រូវប្រើបេះដូងដែរស្រឡាញ់យកមកច្នៃឈុតប្រណិតភាពមួយនេះបានអ្នកគ្រប់គ្រងកម្មវិធីយើងពិតជាមានកិត្តិយសនិងមានមោទនភាពបំផុតទៅលើយុវជនកម្ពុជាជាពិសេសលោកលីភត្រារតវងនិងលោកសៃធីរានិងក្រុមការងារទាំងអស់ អ្នកអាចបង្ហាញស្នាដៃយ៉ាងអស្ចារ្យនេះទៅកាន់ឆាកអន្តរជាតិបាន Miss Grand Cambodia សូមលើកទឹកចិត្តដល់យុវជនកម្ពុជាជំនាន់ក្រោយឲ្យមានភាពក្លាហានបញ្ចេញស្នាដៃបង្ហាញមុខមាត់ជាតិបង្ហាញអត្តសញ្ញាណជាតិទៅកាន់ពិភពលោកយើងសូមកោតសរសើរយើងសូមឲ្យតម្លៃនេះជាការខិតខំប្រឹងប្រែងលះបង់ពេលវេលាកម្លាំងកាយចិត្តពិតប្រាកដ ក្នុងការធ្វើឈុតតំណាងជាតិដ៏អស្ចារ្យប្រកបដោយប្រណិតភាពមួយនេះយើងពិតជាមានមោទនភាពណាស់ដោយមានយុវជនជាកម្លាំងចលករដ៏រឹងមាំនៅក្នុងការការពារវប្បធម៌និងថែរក្សាអរិយធម៌ដ៏រុងរឿងមួយនេះតែជាមួយគ្នានេះដែរបែរជាមានភេកថៃមួយដែលមានឈ្មោះថា Asian បានចេញមុខរិះគន់ឈុតតំណាងជាតិដោយចោទប្រកាន់យ៉ាងពេញទំហឹងថាយើងដណ្ដើមរបស់គេ លួចចម្លងម៉ូតរបស់ពួកគេដោយគ្មានក្រែងអ្វីបន្តិចសោះឡើយខាងក្រោមនេះគឺជារូបភាពដែលភេកនេះបានភ្ជាប់ជាមួយនឹងសំណេរចោតប្រកាន់យ៉ាងណាខាងលើនេះគ្រាន់តែជាការលើកឡើងពីខាងភាគីថៃខ្លួនឯងតែប៉ុណ្ណោះចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ